លោកអ្នកនាងកញ្ញាជាទីមេត្រីក្រោយផ្អើលរឿងអ្នកនាងព្រំរដ្ឋាខ្ចីលុយជេសីកាយូខែមិនឃើញសងពេលនេះអ្នកនាងព្រំរដ្ឋាចេញមុខបញ្ជាក់ច្បាស់ពីមូលហេតុថាកាលពីរសៀលថ្ងៃទី 26 ខែកក្កដាឆ្នាំ 2022កន្លងទៅតារាសម្ដែងស្រីរៀងតូចស្រឡឹងកញ្ញាជេសីកាបានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់ខ្លួនធ្វើឲ្យមហាជនមួយចំនួនពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលដែលបានបង្ហោះសាររបស់តារាស្រីរូបនេះនៅក្នុងសាររបស់តារាស្រីជេសីកាបានបង្ហោះសារថាសូមបងស្រីព្រំរដ្ឋាចេញខ្លួនមកដោះស្រាយរឿងលុយដែលបានឲ្យខ្ញុំទៅខ្ចីគេចំនួនដុល្លារដុល្លារសូមបងស្រីចូលខ្លួនមកដោះស្រាយលុយនេះជាមួយខ្ញុំផងពេលបងស្រីខ្ចីខ្ញុំ ថាតែពីអតីតតែមកដល់ឥឡូវនេះចំនួន5ខែហើយសូមបងកុំធ្វើបាបខ្ញុំអីខ្ញុំគ្មានលុយសងចំនួនបងស្រីនោះទេក្រោយពេលដែលឃើញការបង្ហោះសាររបស់ជេសីកាហើយនោះពេលនេះអ្នកនាងព្រំរដ្ឋាដែលគ្រប់គ្នាបានស្គាល់ហើយក៏បានចេញមកបញ្ជាក់ថានាងខ្ញុំព្រំរដ្ឋាសូមជម្រាបទៅដល់បងប្អូនសាច់ញាតិនៅក្នុងបណ្ដាញសង្គម Facebook ទាំងអស់ថានាងខ្ញុំ មិនដែលបានគេចវេះពីការពិតឬបោកប្រាស់បុគ្គលណាទេការធ្វើការរកស៊ីតែងតែមានការខ្វះខាតនិងបញ្ហាដោយសារ COVID-19 រយៈពេល 2-3 ឆ្នាំនេះធ្វើឲ្យការងាររបស់ខ្ញុំខាតបង់យ៉ាងធ្ងន់ធ្ងរហើយនាងខ្ញុំមានបញ្ហាសុខភាពធ្ងន់ធ្ងរត្រូវចាំបាច់សម្រាកព្យាបាលហេតុដូច្នេះសូមបងប្អូនកុំមានការយល់ច្រឡំដោយមិនដឹងការពិតហើយសៀឬកមិនដែលធ្វើឲ្យ ប៉ះពាល់ទៅដល់កិត្តិយសសេចក្តីថ្លៃថ្នូរដល់នាងខ្ញុំនិងផលិតកម្ម PR នាងខ្ញុំនឹងប្រគល់សិទ្ធជូនមេធាវីចាត់វិធានការតាមផ្លូវច្បាប់នាងខ្ញុំសង្ឃឹមថាបងប្អូនមិត្តភក្តិទាំងអស់ដែលបានស្គាល់ឬមិនស្គាល់សូមមេត្តាយល់ដោយអនុគ្រោះសូមអរគុណ